អាម៉ាវាមាន5ពាក្យហ្នឹងវាស្តៀងយើងអានស្តៀងស្តៀងគ្នា តែយើងបកផ្សេងគ្នានេះមកអាម៉ាយើងអានធម្មតាអត់មានសម្លេងទេយើងអានម៉ាម៉ាម៉ានេះយើងបកថាទេឬក៏ឬទេអញ្ចឹងវាមានពាក្យអក្សរនេះចំណាំនេះហើយមានជ្រុងចេះនៅពីមុខអញ្ចឹងយើងឃើញប៉ុណ្ណឹងយើងអានថាម៉ាធម្មតាយើងបកថាទេឬឬទេអានេះយើងអានថាម៉ាម៉ាបកថាជេឬក៏ស្ដីឲ្យអានេះវាខុសគ្នាព្រោះពេលម៉ាម៉ានេះយើងសង្កត់សម្លេងម៉ាវាមានក្បាលពីលើអាជ្រុងជ្រុងនេះពីលើពីរអញ្ចឹងយើងបកថាជេឬស្ដីឲ្យតែយើងអានថាម៉ាម៉ាយើងអានសង្កត់ម៉ាខុសពីលើលើយើងអានថាម៉ាតែវាមានជ្រុងនៅពីមុខតែយើងបកថាទេឬឬទេតែអាមានជ្រុងពីរនៅពីលើនេះយើងអានសង្កត់វាគឺម៉ាយើងបកថាជេឬក៏ស្ដីឲ្យអានេះយើងអានថាម៉ាម៉ាវាមានសញ្ញាសម្លេងទី3ទី2អញ្ចឹងវាឡើងទៅលើខុសគ្នាយើងអានថាម៉ាយើងបកថារុក្ខជាតិហែមអាហ្នឹងឈ្មោះវាទេឈ្មោះរុក្ខជាតិហ្នឹងឈ្មោះថារុក្ខជាតិហែមតែគេអានថាម៉ាម៉ាជាសម្លេងទី2ម៉ាអក្សរវាក៏ខុសគ្នាដែរនេះអក្សរវាអញ្ចឹងអេដូចដើមរុក្ខជាតិហ្នឹងគេចំណាំមកទៅឃើញអញ្ចឹងយើងអានថាម៉ាយើងបកថារុក្ខជាតិហ្នឹងវាឈ្មោះហែមតែអានេះក៏យើងអានថាម៉ាដែរតែសម្លេងទី3យើងអានថាម៉ាបកថាសេះតែម៉ានេះយើងឃើញអក្សរវាអត់មានជ្រុង2ឬក៏ជ្រុង1ទេគឺយកតែអក្សរនេះយកមកដាក់ទេគេបកថាសេះតែសម្លេងវាគឺសម្លេងទី3អានថាម៉ាម៉ាបកថាសេះម៉ាសេះម៉ាសេះតែដល់ពេលនេះមានសម្លេងទី1យើងអានថាម៉ាដែរដូចទៅលើដែរប៉ុន្តែវាមានសម្លេងតែនេះអត់សម្លេងតែគេបកថាម៉ែឬក៏ម៉ាក់អញ្ចឹងយើងអានថាម៉ាម៉ាម៉ាបកថាម៉ែម៉ែឬក៏ម៉ាក់ម៉ាក់វាមានសម្លេងទី1អញ្ចឹងសម្លេងឲ្យអក្សរវាគឺវាមានអាអក្សរម៉ាសេះនេះហើយតែវាមានជ្រុងនេះអាសញ្ញាអក្សរនេះពីមុខពីមុខអញ្ចឹងយើងចំណាំទៅមានអក្សរឡើងពីមុខយើងចំណាំទៅគឺបកថាម៉ែហើយយើងអានថាម៉ាតែបើមានអាជ្រុងនេះពីមុខវិញយើងអានថាម៉ាដែរតែបកថាទេឬក៏រីទេតែបើអក្សរជ្រុងនេះមកជាអក្សរនេះវិញគឺអានថាម៉ាដែរតែវាសម្លេងទី1គេបកថាម៉ែតែបើមានអាសម្លេងទី2នេះសម្លេងទី2នេះវិញយើងអានថាម៉ាដែរម៉ាយើងបកថារុក្ខជាតិហ្នឹងវាឈ្មោះហែមតែដល់ពេលមានអាសម្លេងទី3នេះគឺមានតែនេះទៅទេគឺបកថាសេះម៉ាម៉ាសេះតែមានសម្លេងទី4នេះមានពីលើជ្រុងលើពីលើនេះយើងបកថាជេឬក៏ស្ដីឲ្យយើងអានថាម៉ាម៉ាម៉ាអញ្ចឹងពាក្យម៉ាមុតមួយម៉ាត់ហ្នឹងយើងមាន5សម្លេងតាំងពីអត់សម្លេងអាសម្លេងទី1អាសម្លេងទី2អាសម្លេងទី3ហើយនិងសម្លេងទី4ទាំងអស់វាមានពាក្យ5ពាក្យដែលជាពាក្យមួយតាំងពីអត់សម្លេងរហូតដល់សម្លេងទី4អញ្ចឹងចំណាំវាទៅយើងដឹងថាអត់សម្លេងយើងបកថាទេឬឬទេពេលអាសម្លេងទី1យើងបកថាម៉ែអាសម្លេងទី2យើងបកថារុក្ខជាតិហ្នឹងវាឈ្មោះហែមអាសម្លេងទី3យើងបកថាសេះពេលអាសម្លេងទី4យើងបកថាជេឬក៏ស្ដីឲ្យ